ែទី2មេខែសម្រាប់ចន្ទីแมวអើយអត់ទេអត់ទេមិនយកទេម៉ែឲ្យសាកសួរណាអូនអត់ទៅណាងកុំតលប់អាក្រក់តលប់អាក្រក់ឯងបានចំណេញងៀបស៊ីទេចំណេញអត់ទេចង់ឲ្យទៅលេងទៅមើលផ្ទះខ្ញុំទៅផ្ទះយើងមានសាច់ផងណាទៅលេងចាយើងមានសាច់ផងមានណាសាច់ផងគូនធំគូក្ដីក្នុងទឹកជ្រូកខ្ញុំចូលអស់ចង់មកយក3ដងកន្លះនេះទៅក៏ទៅទៅបើចង់ទៅអូនក៏ទៅទៅមានឈាមមួយដុំអត់រៀបការក៏ប្រទៅបងក្រាំងថងរៀងជាកូនស្រីអូនខាន់តែខានហូបបាយ2ថ្ងៃសោះឡើងចាំចង់វិញមកខាន់អរិញខ្ញុំខានហូបបាយហ្នឹង2ថ្ងៃហ៎បដាហូបបាយថ្ងៃហ៎ហើយព្រឹកអត់ហូបមានទៀតឈឺអ៎ចង់តែឈឺអ៎ខ្លួនចង់តែក្អួតក្អួតមិនចាញ់កូនហើយលើយ៉ាងគួរសាក់ចង់បងទៅចាញ់ណែមើលតោះនេះចាំបាក់ទៅ1មកទេមិនដែរលេទៅទី1នោះព្រីឯងដែរបាយសិនមួយណែកនេះបាត់នឹងត្រូវណាខ្ញុំវិញខ្ញុំអត់មានកោសទេពេលខ្លះវាអាចពេលខ្លះស្រោមមានកោសអេមកឡើងសាមញ្ញមួយហើយនៅមួយគ្រឿងមកយកឯនោះមួយមានតែដល់ឲ្យទីមកឈុតមកឈុតទីមកសែតណាណែអមក្រាស់ណែដល់ឲ្យទីមកសែតអត់មានទីមួយអីណាតែមួយខកខ្លួនហើយសាំសុងបងជាប់រវល់នឹងអស់បងសាំសុងហ៎ហើយបងសាក់ power bank ខ្ញុំសាក់ power bank បងអត់ថ្ម2ថ្ងៃហើយបងសម្លាញ់អូយហេមកខ្ញុំអស់2ថ្ងៃហើយបងហើយខ្ញុំបញ្ចោមកល្ងាចហ្នឹងក៏វាមិនពេញដែរសាក់បោះត្រីសិននេះអ្នកត្រីអត់តននេះនេះដូចហើយចាំបន្តិចទៀតមកយកវិញជួយមកឆេះសោះម៉ែវាទៀងសំពេងក្រាបក្បាលដល់ដីអូយបងក្តៅ